សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបានយកព័ត៌មានល្អល្អដែលមានតម្លៃឡើងហើយគឺជាតម្លៃឡើងតែមួយហើយមានលេខទូរស័ព្ទអ្នកលេខជាលេខទូរស័ព្ទរបស់ម្ចាស់ឡានផ្ទាល់សូមអរគុណដល់មិត្តភក្តិទាំងអស់គ្នាដែលបានតាមដាននៅឆានែលរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe ដើម្បីទទួលបាននៅព័ត៌មានវីដេអូថ្មីថ្មីតម្លៃHello everybody, so now I have bright cars, good and have on a telephone car, and if you interesting my channel, please subscribe to my channel. Okay, thank you everybody. Okay.